ម្រាប់បកងហាងកតុយនេះក្រុមបកងនេះវាហាងកតុយបន្តិចណាកដាននេះក៏រឿងហាងបន្តិចណាយកត្រៃមកជិះវាតាមតិចចុងទុយតែវាទៅបើណាតែវាហើបណាទីអីយើងច្បាច់ទឹកនឹងចេញអស់ណាវាវាអាចច្រើនពេលខ្លះអាចច្រើនហើយនឹងវាខំគ្នាដែរវាខំបន្តិចចឹងមិនវាហើបបន្តិចមួយទៀតបេះហាសយើងឡើងខ្ពស់ពេកទៅក៏ចុះទាបពេកក៏វាអាចហាងមកទៅដល់យើងកាត់វាហើយអញ្ចឹងយើងទៅលក់វាមួយទឹកម្ដងក៏បានជាមួយឆ្នាំក៏ឆ្នាំពណ៌ស្វាយក៏បានយើងទៅលក់ទៅដាក់អំបិលឲ្យក្រៃទៅទឹកប៉ុណ្ណឹងលក់អញ្ចឹងទៅទុកហើយជា7នាទីទៅនេះឡៃនេះវាកាច់ហ្នឹងនឹងទៅរួចជាស្រេចនំយើងបន្លែងវាចូលកន្លែងវានៅវិញមិនដាក់កតោដាក់អីកូនបកងទៅហុំវា3អ៊ីងជាង